ជាបន្តគឺប្រមុខ UN បានជំរុញឲ្យធ្វើសហមហរណកម្មផលិតកម្មកសិកម្មរបស់រុស្ស៊ីនៅអ៊ុយក្រែនទៅក្នុងទីផ្សារពិភពលោកដើម្បីជៀសវាងវិបត្តិអសន្តិសុខស្បៀង អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូហ្គូទេរេសនៅក្នុងថ្ងៃប្រហ័សសប្តាហ៍នេះបានអំពាវនាវឲ្យមានការខិតខំប្រឹងប្រែងដើម្បីធ្វើសមាហរណកម្មផលិតកម្មកសិកម្មទាំងរុស្ស៊ីនិងអ៊ុយក្រែនចូលទៅក្នុងទីផ្សារពិភពលោក លោកគូទរេបានប្រាប់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខស្តីពីចំនួននិងសន្តិសុខស្បៀងថាដំណោះស្រាយដ៏មានអត្ថន័យណាមួយចំពោះអសន្តិសុខស្បៀងជាសកលទាមទារឲ្យមានការបញ្ចូលផលិតកម្មកសិកម្មរបស់អ៊ុយក្រែនឡើងវិញនិងការផលិតអាហារនិងជារបស់រុស្ស៊ីព្រមទាំងបេឡារុសទៅក្នុងទីផ្សារពិភពលោកបាទទោះបីជានៅក្នុងពេលមានសង្គ្រាមក៏ដោយ ប្រមុខអង្គការសហប្រជាជាតិរុកនេះបានសង្កត់ធ្ងន់ថាសង្គ្រាមបានធ្វើឲ្យអសន្តិសុខស្បៀងកាន់តែអាក្រក់ទៅៗនៅក្នុងប្រទេសក្រីក្រដោយសារតែតម្លៃកើនឡើងលោកបានថែមទៀតថាពិភពលោកអាចប្រឈមទៅនឹងគ្រោះទុរភិក្សដែលអូសបន្លាយពេលជាច្រើនឆ្នាំប្រសិនបើការនាំចេញរបស់អ៊ុយក្រែនមិនត្រូវបានស្ដារឡើងវិញនៅក្នុងកម្រិតមុនសង្គ្រាមទេនោះ បយងតាមអង្គការសហប្រជាជាតិបានឲ្យដឹងថាតម្លៃអាហារជាសកលកើនឡើងខ្ពស់ជាង 30% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន